ហៅលឺបងលឺបាទវាលុយតាមណាតាមលេខហ្នឹងលេខហ្នឹងលេខហ្នឹងហ៎បាទអេខ្ញុំវាមែនបងតម្លៃ65វា65វា65ហ៎តើតាមឡានណាមកចុះបងនៅកប៉ុននេះខ្ញុំគៀបចង់ដាក់ឡាននៅកប៉ុនទៅបងតាបាទវិញនៅកប៉ុនទេបាទបាទខ្ញុំគៀបចង់ផ្ញើឡាននៅកប៉ុនទៅបងឯងផ្ញើឡានកប៉ុនដាក់តាមឡានណាវាមានច្រើនណាតាមការីតាមកាពីតូលកាសូយ៉ាវាវាច្រើនផ្ញើតាមណាខ្ញុំហើយបងខ្ញុំដាក់តាមកាពីតូលមែនហើយបងខ្ញុំដាក់តាមឯងចិត្តចាំឯងបានចាំអស់ដាក់ហើយតាមឯងតាមហើយខ្ញុំឲ្យវិក័យប័ត្រមកខ្ញុំវិញតាមឆាតតាមអីបាទមានមាននេះហ៎កង AC ដាតនចិត្តឬ ABA អត់ផងមកអត់ផងតាមតាមលេខហ្នឹងហ៎បាទណែជាមួយជប៉ុន5ទីព្រោះឡូពងៀបចេញទៀតជុំមកជួយវិញខ្ញុំឡើយហ្នឹងណាបងណែណែងៀបចេញទៀតណាតើណែបាទមកវេដាក់លេខនេះមកលេខអូ7 32 19 18ហ្នឹងហ្នឹងហើយហ្នឹងហើយបាទបងខ្ញុំចាំចាំថ្ងៃណាទីទៀតបងមកសួរខ្ញុំកំពុងរៀបចេញទៅវេបាទខ្ញុំវេបានខ្ញុំនិយាយទៅវាវិញបាទទុកបានអូវ៉ៃចុះទៅមួយដែរហ្អូនេះដល់បងលើគាត់មកតិចហ្នឹងណាបងមកចុះទៅលោលោចុះលោលោខ្ញុំតែរវាញ់ចូលវល់វិញបងណ៎នេះលេខអីចឹងកូតហៅបង25ម៉ាក់ទេបង10 10ម៉ាក់10កូត10កូតម៉ាក់ទេបង45 68 68បាទហៅខ្ញុំវិញ25 10កត់45 68បាទបងវាលុយមក65ដុល្លារដាក់ឯគេបងតាម e-money ហ៎ e-money e-money បាទណាណាកាតេត្រូវបានដាក់ក្នុងហ្អូបាទលឺបងលឺតែមិញចឹងនិយាយទៅដល់ទៅចឹងលឺបងលឺតែមិនតិចថ្ងៃនេះយ៉ាងហូតទេអមអតិជនដល់ហើយចូលបើបើកព្រេងមិនទាន់អឡូបងម៉ាគេថាខលិកកោតថាម៉េចម៉េចគេថាខលិកកោតខលិកកោតម៉េចខលិកកោតបែបណានេះខលម៉េចហៅបញ្ជាក់ឡើងវិញថាខលិកកោតម៉េចតែកោតជួយឲ្យប្រាំដល់កោត45 68បាទមកដាក់លេខហ្នឹងមែនហ្នឹងហើយហ្នឹងហើយណាចឹងអង្គុយច្រើនមកណាហ្នឹងហើយវៃលឿនលោវៃហាលីកោតសាំមិនមើលថាខោអីដល់កហ្មងលំឡាបានធ្វើអីហ្មងក៏ទៅទូសាប់ប៉ុណ្ណឹងហ្មងវៃលឿនអឡូបាទវៃហាលីកោតសាំមិនមើលអីខ្ញុំលំឡាទៅទូសាប់ប៉ុណ្ណឹងហ្មងហើយនៅស្ទីអត់ឈប់ចឹងហ្មងបាទខាងហ្នឹងយើងក៏ញ៉ាំហ្មងម៉េបាទ3 4តា5 6តាទៅទូសាប់ប៉ុណ្ណឹងឯងអត់អត់អត់អីរហូតយឹកមកហ្នឹងមិនប្រព័ន្ធអេរឺអីមិនទេវាយ៉ាងម៉េចប្រព័ន្ធអេរឺប្រព័ន្ធអីទេអីដូចគេថាខលិកកោតវាយយឹងធ្វើម៉េចខលិកកោតទៅម៉េចវិញចាំពីបន្តខលិកកោតមើលបាទ25 10 45 86
25 10 4 5 86បានហើយខ្ញុំឲ្យទៅបានណាទៅទៅពីរត់ទៅការនឹងទៀតបានតែអីមិនអីហ្នឹងហើយហ្នឹងហើយយើវាពងកលខ្វាយើងលេខគុតខុសលេខអីអេអាចោមសៀតអស់នេះអូទៅកាតបានទីរហូតតាំងពីម៉ោង7កន្លះបាទនេះគឺជាការឆ្លោយឆ្លងរវាងបាទជនបោកបាទក្នុងភេកមាញ់តិចរវាងជាមួយនឹងបងប្រុសបាទនៅកំពតអញ្ចឹងបងប្អូនដឹងហើយសម្រាប់លេខវេលុយមានតែ2ខ្សែទេ076ការ៉េ983ដង086បាទ45 12 12ខុសពីលេខហ្នឹងកុំដាក់ឲ្យសោះបាទរកការទិញដូរអីវ៉ាន់បងប្អូនប្រយ័ត្នបន្តិចបាទមើលការឡាយមានតែ2លេខហ្នឹងទេ076ការ៉េ983ដងហើយនឹង086 45 12 12បងប្អូនផ្ញើហើយបាញ់ហៅលេខកូនទេបងប្អូនផ្ញើចូលប្រអប់សាផ្ញើចូលប្រអប់សាបាទរកការទិញដូរអីវ៉ាន់ប្រយ័ត្នបន្តិចសម្រាប់អាលេខ19 18កតុយនេះគឺលេខបោកសុទ្ធតែម្ដងបាទនេះគឺជាសម្លេងរបស់វាបងប្អូនស្ដាប់ហើយគឺជាណាំសម្លេងបាទមិនមែនរបស់ម៉ាញ់ទេទេអញ្ចឹងរកការទិញដូរអីវ៉ាន់លេខវេលុយមានតែ2 076ការ៉េ933ដង086 45 12 12ផ្ញើហើយដាក់ចូលក្នុងប្រអប់សាឲ្យចូលមើលប្រអប់សាគឺរួចជាស្រេចសម្រាប់បងប្អូននៅពេញគឺដឹកជូនបាទហើយចាំឲ្យលុយអរគុណច្រើន